រឿងសាំងសិលជ័យព្រះបាទកុតរាជសោយរាជនៅបញ្ចាលបុរីមានព្រះអគ្គមហេសីព្រះនាមសុមន្ទាមានព្រះរាជបុត្រច្បងព្រះនាមសេនាកុតរាជព្រះរាជបុត្រីប្អូនព្រះនាមកេសរសុមន្ទាលោកព្រះបាទកុតរាជទ្រង់ព្រះទីវង្គតទៅព្រះនាងសុមន្ទាទ្រង់អភិសេកព្រះរាជកុមារសេនាកុតរាជជាព្រះមហាក្សត្រឡើងគ្រងរាជហើយព្រះបាទសេនាកុតរាជទ្រង់ឲ្យហោរាទាយចតារិស័យឲ្យព្រះនាងកេសរសុមន្ទាជាព្រះរាជកនិដ្ឋាហោទាយថាវេលាព្រះនាងមានព្រះជន15ព្រះវស្សានិងមានយក្សមួយចាប់យកទៅធ្វើជាភរិយានៅក្នុងព្រៃក្រោយមកព្រះនាងកេសរសុមន្ទាចូលក្រាបថ្វាយបង្គំលាព្រះរាមចេញទៅក្រសាលឧឈានព្រះរាមទ្រង់ខាត់ពុំស្ដាប់ក៏ទ្រង់ជូនព្រះកនិដ្ឋាទៅដោយពួកពលជាច្រើនក្នុងពេលកំពុងក្រសាលមានយក្សកំឡោះមួយឈ្មោះកំភ័ណ្ឌឋិតនៅប្រាសាទក្នុងព្រៃហមពៀនចេញមកលេងព្រៃដែរលុះមកដល់បញ្ចាលនគរកំភ័ណ្ឌបានឃើញព្រះនាងកេសរសុមន្ទាកំពុងក្រសាលឧឈានក៏ស្នេហាហើយកាឡាខ្លួនជាមនុស្សចូលទៅលាយឡំជាមួយបរិវារទាំងនោះហើយចាប់ពោហោះយកព្រះនាងទៅធ្វើជាភរិយានៅក្នុងប្រាសាទនៃព្រៃហមពៀនថ្ងៃមួយកំភាន់លាព្រះនាងកេសរសុមន្ទាទៅគាល់ព្រះនារីក្រាបទូលសពគ្រប់ពីរឿងដែលខ្លួនបានប្រពន្ធជាទីគាប់ចិត្តព្រះនារីទ្រង់ប្រទានព្រះសុភ័ក្រស្បៃមួយជាចំណងដៃកំភាន់ក៏យកមកថ្វាយព្រះនាងជាភរិយានៅរួមគ្នាមិនយូរប៉ុន្មានបានព្រះរាជបុត្រីមួយព្រះនាមថាសុពណ៌ទេវីសម័យមួយកំភាន់ទៅលេងបាសកាភ្នាល់នឹងស្ដេចនាគឯនាគពិភពស្ដេចនាគដាក់នគរជាតំណាងកំភាន់ដាក់រាជបុត្រីជាតំណាងកំភាន់ចាញ់នាគនាគយកព្រះនាងសុពណ៌ទេវីជាភរិយាឯព្រះបាទសេនាកុតរាជក្រោយដែលកំភាន់លួចយកព្រះនាងកេសរសុមន្ទាទៅទ្រង់ចាត់ឲ្យរកសពទិសទីមិនឃើញសោះស្ដេចទ្រង់ព្រះវិយោគទ្រង់ព្រះសង្វេគទ្រង់ក៏លះរាជសម្បត្តិចេញបួសជាបព្វជិតនៅវត្តមួយវេលាទ្រង់ភ្នោះហើយមានស្រុកមួយឈ្មោះនិគ្រោចក្រៀមមានដូនចាស់ម្នាក់មានបុត្រី7នាក់នៅថ្ងៃសិលមួយបុត្រីទាំង7នាក់នោះនាំគ្នាបេះផ្កាយកទៅថ្វាយព្រះពុទ្ធរូបនៅវត្តដែលព្រះរាជាទ្រង់គង់ព្រះរាជាទតឃើញទ្រង់មានព្រះទ័យប្រតិពន្ធលុះនាងទាំង7ត្រឡប់ទៅផ្ទះវិញព្រះរាជាទ្រង់លាចាកសិក្ខាបទហើយស្ដេចយាងទៅកាន់ស្រុកនិគ្រោចក្រៀមនោះសុំដណ្ដឹងនាងទាំង7នាក់នោះអំពីតាចាស់ដូនចាស់ជាមេដាបៃតាការដូនតាបានថ្វាយហើយទ្រង់នាំនាងទាំង7នាក់មកក្នុងព្រះនគរហើយអភិសេកជាមហេសីមិនយូរប៉ុន្មាននាងបងបងទាំង6នាក់ក៏ប្រសូតព្រះរាជបុត្រប្រុសមួយម្នាក់មួយម្នាក់ព្រមគ្នាក្នុងថ្ងៃតែមួយលំដាប់ពីនោះនាងកេសរបុប្ផាជាព្រះស្នំឯកប្រសូតបុត្រមួយមកជាសត្វរាជសីព្រះនាងបទុមមាជាប្អូនពៅប្រសូតបុត្រប្រុសមួយមានដៃម្ខាងកាន់ធ្នូសិលជ័យដៃម្ខាងកាន់ខ្យងសង្ឃព្រោះហេតុនេះទើបថ្វាយព្រះនាមថាសង្ឃសិលជ័យព្រះរាជទ្រង់ឲ្យហៅគុនគូហៅដោយបានសំណូកពីនាងបងបងទាំង6ក៏ទូថាអាភេទនេះជាឧត្តបាទនាំឲ្យមានគ្រោះដល់ព្រះអង្គនិងបណ្ដាប្រជារាស្ត្រនិងដល់ព្រះនគរដោយសេចក្តីញុះញង់អំពីនាងទាំង6និងអំពីហៅខ្លាំងពេកទ្រង់ក៏ព្រះរាជបញ្ជាឲ្យនិរទេសព្រះនាងបទុមមារនាងកេសរបុប្ផានិងសាំងសិលជ័យព្រមទាំងរាជសីចេញចាក់ព្រះនគរឲ្យទៅនៅក្នុងព្រៃដោយបុណ្យបារមីព្រះសង្ឃសិលជ័យជាពោធិសត្វព្រះឥន្ទប្រើព្រះពិស្ណុកាមកនិមិត្តថ្វាយជានគរមានប្រាង្គប្រាសាទទាំងបន្ទាយព័ទ្ធជុំវិញព្រមទាំងសួនច្បារទាំងប្រដាប់ប្រដាសពគ្រប់សន្និមត់នាមថាពិស្ណុនគរព្រះសង្ឃសិលជ័យក៏គង់នៅជាសុខសាន្តជាមួយព្រះមាតាថ្ងៃក្រោយពួកនាងបងបងទាំង6បានដឹងប្រតិហេតុនោះដែលព្រានព្រៃក៏ធ្វើឧបាយកលច្រើនយ៉ាងមាននំចំណីដាក់ថ្នាំពុលជាដើមឲ្យកូនទាំង6នាក់យកទៅថ្វាយព្រះអង្គសាំងសិលជ័យតែព្រះអង្គមិនសោយថ្ងៃក្រោយមកទៀតនាងទាំង6នាំគ្នាទូព្រះបាទសេនាកុតរាជសុំរាជឲ្យកូនខ្លួន
ព្រះរាជាទ្រង់មានបន្ទូលថាបើកូនចង់សាររាជលុះត្រាតែកូនទៅរកសត្វបសាមរគានិងមច្ឆាពីព្រៃហេមពាន្តឲ្យបិតាទើបកូនសាររាជបានកុមារទាំង6ទៅឲ្យព្រះសង្ឃសិលជ័យរកឲ្យព្រះសង្ឃសិលជ័យទ្រង់ថ្លែងសរការជាសត្វបសាមរគានិងមច្ឆាឲ្យយកទៅថ្វាយព្រះបិតាព្រះបិតាទ្រង់ទតឃើញស្គាល់ថាជារិទ្ធិរបស់ព្រះសង្ឃសិលជ័យពេលដែលកុមារទាំង6ទូលសំរេចព្រះបិតាទ្រង់មានព្រះបន្ទូលថាលុះតែអ្នកទៅរកនាងកេសរសុមន្តាជាម្ដាយមីងបានមកទើបយើងឲ្យអ្នកសោយរាជ្យកុមារទាំង6ក៏ប្រាប់ព្រះសង្ឃសិលជ័យព្រះសង្ឃសិលជ័យលាព្រះមាតាជិះលើរិទ្ធសីទៅជាមួយនឹងបងបងទាំង6នាក់ដែលខ្ចង់សង្ឃជាអ្នកនាំមុខទីណាពុំមានផ្លូវខ្យងសាំងក៏ជុលធ្វើផ្លូវថ្វាយឲ្យស្ដេចទៅដល់ដោយស្រួលព្រះសង្ឃសិលជ័យឲ្យបងបងទាំង6នៅចាំត្រង់ស្ទឹងមួយធំឲ្យស្ដេចយាងឆ្លងស្ទឹងទៅជាមួយរាជសីនិងសាំងស្ដេចផ្សងថាបើព្រះមិទុឆានៅទីណាសូមសាំងនាំទៅកាន់ទីនោះក្នុងព្រះដំណើរកាត់ភ្នំកាត់ព្រៃនោះទោះទីមានសត្វសាហាវយក្សកំណាចបិសាចព្រាយមយាយាយីយ៉ាងណាក៏សាំងនឹងរាជសីបោទង្គិចឲ្យខ្ទេចខ្ទីយកជ័យជំនះទៅបានការព្រះសង្ឃសិលជ័យទៅជិតដល់កំភ័ន្ធចេញទៅលេងព្រៃទុកព្រះនាងកេសរមន្ទីនៅក្នុងប្រាសាទព្រះសង្ឃសិលជ័យទ្រង់ហោះទៅដល់ប្រាសាទនោះបានជ្រាបដំណឹងដោយពួកទេវតាថានេះហើយជាប្រាសាទកំភ័ណ្ឌដែលព្រះនាងកេសរសុមន្ទាគង់នៅស្ដេចជ្រាបហើយទ្រង់ក៏ឈរក្បែរប្រាសាទស្រែកហៅព្រះមិទុឆាព្រះនាងសាក់សួរព្រះរាជកុមារព្រះរាជកុមារក្រាបទូលប្រវត្តិការដោយសពគ្រប់ពេលនោះដោយបនបារមីព្រះសង្ឃសិលជ័យបណ្ដាឲ្យកំភ័ណ្ឌឈឺក្បាលដើរដួលជ្រុលជ្រោកនៅក្នុងព្រៃខំត្រដរត្រឡប់មកកាន់ប្រាសាទវិញមកដល់ប្រាសាទហើយកំភ័ណ្ឌកំពុងតែដេកលក់ព្រះសង្ឃសិលជ័យក៏នាំយកព្រះមិទុឆាចេញចាក់ប្រាសាទទៅទាំងសាំងការព្រះសង្ឃសិលជ័យនាំព្រះមិទុឆាទៅដល់កណ្ដាលផ្លូវទ្រង់ទុកព្រះនាងក្នុងគុហាកែវមួយហើយទ្រង់វិលទៅសម្លាប់កំភ័ណ្ឌលុះសម្លាប់ច្រើនលើកហើយទ្រង់ក៏ត្រឡប់មករកព្រះមិទុឆាវិញក្រោយមកកំភ័ណ្ឌកាលាងទៀតហើយនាំពួកពលច្រើនជាអនេកមកច្បាំងទៀតជាច្រើនដងច្រើនគ្រាព្រះសង្ឃសិលជ័យមានជ័យជំនះសម្លាប់កំភ័ណ្ឌព្រមទាំងពួកពលបានវេលាកំភ័ណ្ឌស្លាប់ហើយក្រោយបំផុតព្រះសង្ឃសិលជ័យឃើញព្រះមិទុឆានឹងស្វាមីខ្លាំងពេកក៏ទ្រង់ថ្លែងសរកើជាប្រាសាទកែវបញ្ចុះសពកំភ័ណ្ឌនៅទីនោះហើយសូមស្មាលាទោសក៏មានពៀតទៀតកាលព្រះសង្ឃសិលជ័យបានជ័យជំនះហើយទ្រង់មានបំណងនឹងនាំព្រះមិទុឆាទៅតែព្រះមិទុឆាថាសូមកូនទៅយកនាងសពរទេវីជាប្អូននៅឯពិភពនាគមុខសិនព្រះរាជកុមារក៏ទុកព្រះមិទុឆានៅប្រាសាទដែលមានដើមកល់ព្រឹកអាចផ្ដល់នូវចំណីអាហារគ្រប់យ៉ាងតាមប្រាថ្នាហើយទ្រង់លាព្រះមិទុឆាទៅមុននឹងទៅទ្រង់យកសាំងមកផ្សងថាបើថានាគជាលំនៅនាងសុពណ៌ទេវីនៅទីណាសូមឲ្យសាំងនាំត្រង់នៅទីនោះហើយទ្រង់គង់លើសាំងទៅលុះស្ដាច់ទៅដល់ពិភពនាគទ្រង់ច្បាំងដណ្ដើមយកព្រះអនុជស័តមកបានដោយព្រះបំណងហើយទ្រង់ក៏នាំព្រះមិទុឆានិងព្រះអនុជស័តទៅដោយសេចក្តីលំបាកលុះវិលមកជួបកុមារទាំង6កុមារទាំង6នាំព្រះសង្ឃសិលជ័យទៅបេះផ្កាលើកំពូលភ្នំហើយលបួងឲ្យទុករាជសីទុកសាំងទុកធ្នូនៅទីនោះក៏នាំទៅហើយព្រួតគ្នាច្រានព្រះអង្គទម្លាក់ក្នុងជ្រោះភ្នំលើកថ្មសន្ធប់រួចមកទូព្រះនាងសុមន្ទាថាសង្ឃសិលជ័យធ្លាក់ជ្រោះស្លាប់ទៅហើយព្រះនាងសុមន្ទានិងព្រះនាងសុពណ៌ទេវីទ្រង់ព្រះកន្សែងសោករត់រោគគ្រប់ច្រកលហកពំកើនសោះហើយព្រះនាងសុមន្ទាទ្រង់យកព្រះសុភ័ក្រដែលបានពីព្រះឥសូរព្រះនាងសុពណ៌ទេវីទ្រង់យកព្រះស្នៀតព្រះកេសាដែលបានមកពីកំភ័ណ្ឌមកផ្សងនឹងទេវតាថាបាទព្រះសង្ឃសិលជ័យនៅរស់សូមឲ្យគេយកស្បៃនិងស្នៀតសក់នេះទៅឲ្យដល់ខ្ញុំឯស្រុកបាទស្លាប់ឲ្យបាត់ស្ងាត់ទៅចុះព្រះនាងក៏ត្រឡប់មកកាន់កន្លែងដើមវិញស្ដេចពៀទាំង6ចោចាប់ព្រះហោះព្រះនាងទាំង2ទាំងបង្ខំនាំយកទៅឯរាជសីវិលមកវិញមិនឃើញព្រះសង្ឃសិលជ័យក៏ហោះរកសពទិសទីហើយខំព្រះខ័នធ្នូនាំសាំងហោះទៅកាន់ពិស្ណុនគរ
ការព្រះនាងកេសរបទុមមាកេសរបុប្ផាសាក់សួររាជសីទូតាមដំណើរសពគ្រប់ហើយព្រះនាងទាំងពីរឡើងគង់លើរាជសីទៅរកព្រះរាជបុត្រវេលានោះហេតុតែបារមីព្រះរាជបុត្រក៏ក្តៅក្រហាយទៅដល់ព្រះអិនព្រះអិនទ្រង់ហោះមកបើកថ្មដែលស្ដាច់ពីសន្ធប់មាត់ជ្រោះនោះចុះទៅស្រង់យកព្រះអង្គមកស្រោចស្រពដោយទិព្វវារីព្រះអង្គក៏ល្អលឹះមុនហើយទ្រង់ក៏នាំព្រះអង្គដាក់ដល់ពិស្ណុនគរជួបជុំនឹងព្រះនាងទាំងពីរអង្គដោយសិរីសួស្តីនិយាយពីស្ដេចពាលទាំង6ការដែលនាំព្រះនាងសុមន្ទានិងសុពណ៌ទេវីទៅកាន់បញ្ចាលនគរនោះមុននឹងទៅបានបង្ខំឲ្យព្រះនាងទូព្រះបាទសេនាកតរេថាខ្លួនទាំង6នាក់ជាអ្នកទៅច្បាំងនឹងយក្សនិងនាគនាំយកព្រះនាងមកតែលុះទៅដល់ព្រះនគរព្រះមហាក្សត្រត្រាស់សួរព្រះនាងបានជាទូលថាព្រះសង្ឃសិលជ័យវិញឲ្យស្ដាច់ពីទាំង6ទូលថាសូមទ្រង់កុំជឿព្រោះព្រះនាងឆ្កួតទេព្រោះរលឹកប្តីយើងខ្ញុំទេតើដៃទៅយកបានព្រះរាជាទ្រង់ត្រាស់ថាបើនិយាយខុសគ្នាដូចនេះត្រូវឈប់ស្លេះសិនគ្រានោះព្រះបាទសេនាកតរាជស្ដេចកំពុងតែធ្វើមង្គលចងដៃខ្សាត់ទាំងពីរព្រះអង្គស្រាប់តែឃើញនាយសំពៅដែលរើសស្បៃនិងស្និតសក់នេះយកទៅថ្វាយខ្សាត់ទាំងពីរព្រះអង្គព្រះនាងទ្រង់ទតឃើញក៏ស្គាល់ជាទ្រង់ទូលព្រះរាជាអំពីព្រះនាងផ្សងថាបើកូននៅរស់សូមឲ្យឃើញស្បៃនិងស្និតសក់វិញព្រះរាជាទ្រង់ឲ្យព្រះនាងទាំងពីរអង្គគង់នៅប្រាសាទជាទីសប្បាយតែទោះបីដូច្នោះព្រះនាងក៏ពំបត្តិសោយសោកឯស្ដេចពាទាំង6ទូព្រះរាជាព្រះនាងយំសោករោគយាក់និងនាគជាប្តីទៅជាឈួតហើយសូមទ្រង់ឲ្យរោគមេមត់មកលៀងលោមបបក់ប្រលឹងទើបជាព្រះរាជាក៏ទ្រង់ឲ្យរោគមេមត់មកបញ្ជាន់ទាជំងឺព្រះនាងការមេមត់ចូលទៅចងព្រះហស្តព្រះនាងថាអញគ្មានឈឺអ្វីទេមកចងដៃអញធ្វើអីមេមត់ចេះតែខំចងព្រះនាងធាក់ដួលផ្កាប់ផ្ងាព្រះរាជាទ្រង់ខ្ញាទ្រង់ឲ្យសង់ដំណាក់ឲ្យព្រះនាងនៅក្រៅវាំងថ្ងៃមួយព្រះរាជាទ្រង់ស្ដាច់ចេញកាន់ចងព្រះរាជរោងពួករាជសេវកាមាត្រកំពុងគាល់ត្រៀបត្រាស្រាប់តែមានជីងចក់មួយធ្លាក់មកចំលើព្រះឧរោព្រះអង្គទ្រង់ឲ្យហៅទាយថាទ្រង់នឹងបានជួបព្រះរាជបុត្រមានរិទ្ធិលើស្ដាច់ក្នុងចម្ពូទ្វីបស្ដេចទ្រង់សួរព្រះនាងសុមន្ទារកទីកន្លែងព្រះសង្ឃសិលជ័យលុះទ្រង់ជ្រាបសពគ្រប់ហើយបង្គាប់ឲ្យព្រះនាងសុមន្ទាទៅជួបនឹងព្រះរាជបុត្រមុនទើបព្រះអង្គយាងទៅក្រោយលុះបានជួបជុំទាំង5ព្រះអង្គហើយព្រះរាជាទ្រង់នាំព្រះសង្ឃសិលជ័យព្រមទាំងព្រះនាងកេសរបទុមមាកេសរបុប្ផាចេញចាក់ពីស្នុនគរមកគង់ឯបញ្ចាលនគរមុនពេលដែលព្រះបាទសេនាកតរាជចូលទៅជួបនឹងសង្ឃសិលជ័យព្រះអិននិមិត្តវាងប្រាសាទឲ្យល្អលើដើមមានទេវតាជាបរិវារច្រើនលើកករណីស្ដេចទាំង5ព្រះអង្គទ្រង់ក្រសាររួចហើយទ្រង់ត្រឡប់ចូលកាន់ព្រះនគរបច្ចាលដោយសួស្ដីការស្ដេចដល់ព្រះនគរទ្រង់អភិសេកព្រះសង្ឃសិលជ័យនិងព្រះនាងសុពណ៌ទេវីជាព្រះអរអគ្គមហេសីព្រមទាំងព្រះនាងសុរៈអមច្ចនាព្រះរាជបុត្រីស្ដេចនគរដតីជាមហេសីបន្ទាប់ដោយពិធីយ៉ាងមហោឡារឹកអស់រយៈពេល7ថ្ងៃ7យប់តាមព្រះរាជប្រពៃណីបន្ទាប់ពីនោះព្រះបាទសេនាកតរាជទ្រង់ឲ្យហៅស្ដេចពាលទាំង6មកសួរដេញដោលពីរឿងដែលស្ដេចទាំងនោះអួតថាខ្លួនទៅយកព្រះនាងសុមន្ទាពីកំភាន់ព្រះនាងសុពណ៌ទេវីពីនាគទីបំផុតព្រះសង្ឃសិលជ័យសំសំដែងរិទ្ធិថ្វាយចំពោះព្រះភ័ក្រព្រះរាជាស្ដេចពាលទាំង6ក៏បាក់បបខ្លោបខ្លាចុះចាញ់ព្រះរាជាទ្រង់ខ្ញាល់ឲ្យពេជ្ឈឃាតចាប់ទាំងម្ដាយទាំងកូន12នាក់ទៅសម្លាប់តែដោយសារតាចាស់ដូនចាស់មកសំទោសទ្រង់ក៏អត់ទោសឲ្យគ្រាន់តែឲ្យចុះចាញ់ចាក់ប្រាសាទផ្លាស់ជាតិទៅជារាជសាមញ្ញកំព្រីអនាថា